ដល់អញ្ចឹងឥឡូវយើងរៀនរូបមន្តមួយទៀតគឺតាក់ទងមួយនឹង GPA យើងមានសិស្សយើងមកហើយ exam ទី1 exam ទី2 exam ទី3របស់គាត់អញ្ចឹងកន្លែង exam នេះអ្នកខ្លះអាចប្រើជា subject អីក៏បានដែរអញ្ចឹងណាOK ហើយយើងមានក៏តារាងកំណត់ចឹងមកគឺបន្ទុក7គុតដល់74ហ្នឹងគឺទីលេខទាបរបស់វា7គុតគឺនិទេស D ណា75ដល់79និទេស C 78គុតដល់89បាទហើយនឹង9គុតដល់100OK អញ្ចឹងយើងប្រើរូបមន្តផ្គុំគ្នាមាន2ដើម្បីរក GPA បានទី1 VLOOKUP ទី2 average OK អញ្ចឹងទី1យើងស្មើ VLOOKUP ណា tab ចឹងមកទី2បើ average ទៀតណាម៉ែត្រ2អញ្ចឹងហើយបានយើង select ទៅលើតារាងទាំង3ហ្នឹងមាន average នៃ exam ទាំង3ដងហ្នឹងបាត់ពុំមកចប់ចប់រូបមន្ត average មួយ comma មកទៀតអានេះចូលដល់រូបមន្ត VLOOKUP array អញ្ចឹងយើង select ទៅលើ array វានេះនេះបាទតមកទៀតអឺ comma មួយមកតមកទៀតបានយើងវាយលេខលេខ2ព្រោះដោយសារនេះcolumn ទី1អានេះcolumn ទី2អញ្ចឹងរូបមន្ត VLOOKUP យើងរៀនហើយហើយអញ្ចឹង enter មក OK អញ្ចឹងនិទេសនិទេសរបស់គេនេះកន្លែងនេះគឺគឺ D ដោយសារអីដោយសារតែបន្ទុកគេ average របស់គេហ្នឹងគឺជាចូលក្នុងចន្លោះចន្លោះ70នេះអញ្ចឹងណាអញ្ចឹងយើងមើលពេលយើងអូសវាមួយចេះអញ្ចឹងពេលហ្នឹងវាវានេះលោតធ្លាក់តាមអញ្ចឹងគឺយើងត្រូវចេះ lock អញ្ចឹងដើម្បី lock វាគឺយើងទៅ lock លើអា cell ទី1បាទអញ្ចឹងយើងអាចវាយដុល្លារវាពីមុខ column J វាយដុល្លារពីមុខ2វាយដុល្លារពីមុខ K វាយដុល្លារពីមុខលេខ5ចឹងហ្នឹងហើយរបៀប lock enter មកអញ្ចឹងដល់ពេលយើងអូសមកមកវាលែងធ្លាក់ដូចមុននេះអានេះនៅ lock ជាប់ដដែលអញ្ចឹងវាធ្លាក់តែ average របស់យើងត្រូវអញ្ចឹងយើង click វាពីរដងមកលឿនអញ្ចឹងវាចេញត្រឹមត្រូវនេះនិទេស A ដោយសារគេ average របស់គេហ្នឹងគឺចូលក្នុងចន្លោះចន្លោះនេះបាទជួបគ្នាវីដេអូក្រោយ។